ផ្លែតពុំធំប្លែកប្លែកមកទៀតហើយ ហ្នឹងហើយបងប្អូនផ្លែត្រប់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអើយជាស្រ័យផងអស់ល្អប៉ុណ្្នឹងហើយផ្លែត្រប់ខ្ញុំអត់មានល្អលើសនឹងទេមានតែប៉ុណ្្នឹងទេមានតែផ្លែត្រប់ខ្ញុំមានប៉ុណ្្នឹងទេបងប្អូនអើយជាស្រ័យផងត្រប់ខ្ញុំមានតែល្អប៉ុណ្្នឹងទេបងប្អូនថ្ងៃក្រោយចង់បានត្រប់ខ្ញុំចាំតាក់ទៅខ្ញុំមកខ្ញុំធ្វើឲ្យផ្លែត្រប់ហ្នឹងតែលើអស់ហើយអស់ល្អហើយផ្លែត្រប់ខ្ញុំហ្នឹង ផ្លែល្ហុងរបស់ខ្ញុំបងប្អូនមើលអាពីខាងក្រោយហ្នឹងទៅល្អខ្លាំងណាស់បងប្អូនណាចង់មកអាពីខាងក្រោយខ្ញុំឲ្យអាយយចែកដល់ហើយបងប្អូនអើយផ្លែល្ហុងខ្ញុំមានតែពីរផ្លែឥឡូវនេះវាមានតែពីរផ្លែហ្នឹងទេខូចអស់មួយផ្លែទៀតបងប្អូនអធិស្ឋានផងហ្នឹងហើយមានតែពីរផ្លែហ្នឹងទេល្អប្រហែលផ្លែទៀតខូចអស់ហើយអធិស្ឋានផងបងប្អូនអើយខូចពីរផ្លែហ្នឹងហើយ OK ចាំថ្ងៃក្រោយចាំខ្ញុំធ្វើអាផ្លែល្អៗនេះឲ្យបងប្អូន អរគុណបងប្អូនមែនទែនដែលផ្ញើត្រេនល្អបំផុតឲ្យខ្ញុំបងបាទ អូនអរគុណច្រើនអ្នកដែលផ្ញើត្រេនឲ្យខ្ញុំត្រេនបងល្អមែនទែនបងអើយឡើងឆ្លោះហ្មងសំខាន់អាសាច់ខាងហ្នឹងល្អហ្មងអាសាច់កណ្ដាលឡើងកាន់តែណែនទៀតអែមហ្មងបងប្អូនអើយដែលបានផ្ញើត្រេនខ្ញុំល្អល្អអញ្ចឹងអែមមែនទែនត្រេនហ្នឹងជាតិហ្មងបានតែមួយខ្ញុំកប់សេរីបងប្អូនអើយល្អមែនទែន ធ្វើការរោងចក្រពិបាកបន្តិចមែនប៉ុន្តែវាសប្បាយការងារទោះឲ្យយើងតស៊ូមិនបានលុយមកពីគេ បើយើងមិនស៊ូទេមិនបានលុយមកពីគេទេរោងចក្រការងារគឺមានមិត្តភ័ក្តិជុំវិញយើងអាចធ្វើការនិយាយគ្នាលេងបានរាប់អានគ្នាលេងបាន ធ្វើការរោងចក្រវាគ្មានតម្លៃអ្វីសោះក៏វាមានន័យសម្រាប់ប្រាក់ខែយើងគុតគង់គ្រួសាររាល់ថ្ងៃដែរធ្វើការរោងចក្រសប្តាហ៍ថ្ងៃគឺថាវាពិបាកនឿយហត់យ៉ាប់ក៏យ៉ាប់តែចិត្តយើងក៏នៅតែសប្បាយដើម្បីលុយដើម្បីប្រាក់ខែជីវភាពគ្រួសារគឺថាល្អហើយជីវិតយើងធ្វើការរោងចក្រវាគ្មានតម្លៃណាយើងថាល្អជាងរោងចក្រនោះទេសប្តាហ៍ថ្ងៃនេះរោងចក្រនៅស្រុកខ្មែរច្រើនខ្លាំងណាស់គឺថាល្អមែនទែន។